เนี่ยเนียงเลดี้กากาเชี่ยวกับปูดาราจำเรียงพอบเนี่ยนิปุ่นเนียงดาราสมดังดอลลาร์ใบชุมชนจีนอเมริกเนี่ยเนียงโจจัดเสียสำเร็จบำเพ็ญเนียงตบแต่งครูนเข้าพลายปีดาราจำเรียงดอติเนี่ยเนียงเลดี้กากาเนี่ยสมดังตามคลับต่อสู้คลายเชี่ยวกับปูดาราจำเรียงพอบอเมริกดาราจำเรียงปูกายรอมรูปนี้มีเทพกษัตริย์ภายในศิลปะจำเรียงนั่งดนตรีตั้งปีใบถมิงนั่งทลอบชลองกัดการศึกษาในมหาวิทยาลัยศิลปะอัลบั้มจำเรียงลำบงระหว่างนิ้งชมูเดอร์เฟมตัวตัวบานจุกเจียงขลังไฮบอสจำเรียงตูลพ็อกเคอร์เฟสโชว์เลือกของปูดารังสตูกรุ๊ปภายในจังอ้อในขนมปฏิจับตั้งปีเปิลหนุ่มมกแนนิ้งเลดี้กากาตัวตัวบานกาเก้าสาวสาวนั่งความตัวอย่างขลังสำหรับอัลบั้มเจียบรรทออบรรทออบตีระบอบนิ้งดาราวัย34ឆ្នាំរូបនេះធ្លាប់ឈ្នះពានរង្វាន់ Golden Globe សម្រាប់ការសម្ដែងនៅក្នុងខ្សែភាពយន្តភាគអាមេរិក American Horror Story នោះគឺជាពានរង្វាន់សម្រាប់ភាពល្អឥតខ្ចោះនៅក្នុងខ្សែភាពយន្តនិងទូរទស្សន៍អាមេរិកតើអ្នកនាង Lady Gaga មានប្រវត្តិយ៉ាងណានិងអភិវឌ្ឍខ្លួននិងសាងកេរ្តិ៍ឈ្មោះយ៉ាងដូចម្ដេចទើបអាចក្លាយជាតារាចម្រៀងដ៏កំពូលរបស់ពិភពលោកដូចនេះសូមអញ្ជើញទស្សនាវីដេអូកម្មវិធីកំពូលមនុស្សនេះដូចតទៅឆ្លងកាត់សាលាសិល្បៈអ្នកនាង Lady Gaga មានឈ្មោះកំណើតថា Stephanie Joanne Angelina Germanotta កើតនៅថ្ងៃទី28ខែមីនាឆ្នាំ1986ក្នុងទីក្រុង New York សហរដ្ឋអាមេរិកឪពុករបស់នាងឈ្មោះ Joseph Germanotta និងម្ដាយឈ្មោះ Cynthia នាងចាប់ផ្ដើមរៀនលេងព្យាណូតាំងពីនៅអាយុ4ឆ្នាំនៅវ័យ14ឆ្នាំនាងត្រូវបានគេទទួលឲ្យចូលសិក្សានៅសាលា Juilliard ក្នុងទីក្រុង Manhattanប៉ុន្តែក្រោយមកនាងបានចូលសិក្សានៅសាលាសាសនាកាតូលិកឯកជនវិញនាងបានបន្តសិក្សាតន្ត្រីនិងសម្ដែងនិងសរសេរការព្យាណូនៅក្នុងវ័យ13ឆ្នាំនិងបានឡើងលើឆាកសម្ដែងជាលើកដំបូងនៅក្នុងក្លឹបរាត្រីមួយក្នុងទីក្រុង New York នៅវ័យ14ឆ្នាំរយៈពេល 2-3 ឆ្នាំក្រោយមកអ្នកនាង Lady Gaga បានចូលសិក្សានៅសាលាសិល្បៈនៃសាកលវិទ្យាល័យ New York នៅទីនោះនាងសិក្សាតន្ត្រីនិងនិពន្ធបទចម្រៀងប៉ុន្តែក្រោយមកនាងបានចាក់ចេញពីសាលាដើម្បីស្វែងរកភាពម្ចាស់ការរបស់ខ្លួនដើម្បីរកប្រាក់ចិញ្ចឹមជីវិតនាងបានធ្វើជាអ្នករាំផងនិងជាអ្នកសម្ដែងផងនៅឆ្នាំ2005អ្នកនាង Lady Gaga បានចុះកុងត្រាជាមួយក្រុមហ៊ុន Jam Records ប៉ុន្តែកិច្ចសន្យានោះត្រូវបានលុបចោលវិញនៅប៉ុន្មានខែបន្ទាប់មកក្រោយមកនាងបានចូលសម្ដែងនៅតាមក្លឹបនិងកន្លែងជាច្រើនទៀតក្នុងទីក្រុង New York នៅពេលសម្ដែងនោះនាងបានសហការជាមួយក្រុមតន្ត្រីរ៉ុកជាច្រើននឹងបានចាប់ផ្ដើមធ្វើការពិសោធន៍ជាមួយនឹងការលេងម៉ូដសម្លៀកបំពាក់ចាប់ផ្ដើមល្បីឈ្មោះដោយសារអាល់ប៊ុមចម្រៀងដំបូងនៅឆ្នាំ2007ក្នុងវ័យ20ឆ្នាំអ្នកនាង Lady Gaga បានចាប់ផ្ដើមក្លាយជាអ្នកនិពន្ធបទចម្រៀងនៅក្រុមហ៊ុន Interscope Records នាងបាននិពន្ធបទចម្រៀងឲ្យតារាចម្រៀងល្បីៗជាច្រើនដូចជាអ្នកនាង Britney Spears ក្រុមតារាចម្រៀងបរិស New Kids on the Block និងក្រុមតារាចម្រៀងនារី The Pussycat Dollsតារាចម្រៀងដ៏ល្បីឈ្មោះរបស់អាមេរិកលោកអេខុនបានឃើញនាង Lady Gaga ខណៈនាងកំពុងសម្ដែងនៅក្នុងកម្មវិធី Lady Gaga and the Starlight Review ដែលនាងបង្កើតឡើងដោយមានការចាប់អារម្មណ៍ខ្លាំងចំពោះអ្នកនាង Lady Gaga លោកបានចុះហត្ថលេខាយកនាងចូលរួមជាមួយលោកក្រុមឆាតរបស់ក្រុមហ៊ុន Interscope ឈ្មោះថា Con Live ចាប់ពីឆ្នាំ2007ដល់ឆ្នាំ2008អ្នកនាង Lady Gaga បានសរសេរនិងថតអាល់ប៊ុមដំបូងរបស់នាងឈ្មោះថា The Fame អាល់ប៊ុមនេះទទួលបានការគាំទ្រនិងជោគជ័យយ៉ាងខ្លាំងនៅសហរដ្ឋអាមេរិកដោយមានការជួយជ្រោមជ្រែងពីសំណាក់ក្រុមរបស់នាងឈ្មោះ Hoos of Gaga អ្នកនាង Lady Gaga បានធ្វើឲ្យឈ្មោះរបស់នាងល្បីជាអន្តរជាតិបទចម្រៀងដំបូងរបស់នាងឈ្មោះ Just Dance ត្រូវបានចាក់ផ្សាយនៅក្នុងវិទ្យុនៅដើមឆ្នាំ2008និងទទួលបានការអបអរសាទរនិងប្រជាប្រិយភាពយ៉ាងខ្លាំងចម្រៀងនេះជាប់ឈ្មោះក្នុងបញ្ជីសម្រាប់ប្រជែងយកពានរង្វាន់ Grammy ឆ្នាំ2008បទចម្រៀងទី2មានចំណងជើងថា Poker Face ក្នុង album The Fame ធ្វើឲ្យនាងរិតតែទទួលបានជោគជ័យកាន់តែខ្លាំងឡើងខ្លាំងឡើងចម្រៀងនេះឈរនៅកំពូលតារាងបទចម្រៀងស្ទើរគ្រប់ផ្នែកនិងស្ទើរគ្រប់ប្រទេសនៅឆ្នាំ2011អ្នកនាង Lady Gaga បានចេញ album ទី2ឈ្មោះ The Fame Monster ដែលមានចម្រៀងចំនួន8បទបទ Burn This Way ទទួលបានការគាំទ្រយ៉ាងខ្លាំងនៅឆ្នាំ2013នាងបានចេញ album ទី3ឈ្មោះ Art Pop នៅឆ្នាំ2014
นียงบานเชนอัลบมจังหวะ Jazz โดยชิเรียงรวมคณีจมวยลูกโทนี่เบนเนตมีนจำนองจึงถา Chic to Chic ได้บอสจมเรียงนี้ชนะเปียนรางวัลแกรมมี่สำหรับอัลบมจมเรียงพอปประปีนีละอบอมพอดในค่ายตัวลาชนำปีปอนดับประมุยแนนเนียงเลดี้กาก้าบานบันเชนอัลบมตีพรำระบอกลุ้นชมูทาจวนนูจีอัลบมแดนนี่เย่ปิชาชีวิตตอลครวนระบอเนียงหนึ่งบ้านยกชมวมาได้มิญระบอเนียงชมวโจอันเจอมาโนตาดักชีชมวระบออัลบมมาได้มิญระบอเนียงตัดตัวมรณะเพียบโดยซาจมือสบายในเวดับประมวลชนำมุนปิลเนียงจับกำนัลแนนเนียงเลดี้กาก้าบานเพื่อการวิธีโจอันเวิลด์ทัวร์ดำใบสับสายอัลบมจงกรายระบอเนียงในค่ายใส่หาชนำปีปอนดับประปีอัลบมนุกเพื่อเอาเนียงชนะปานเปียนรวนแกรมมี่สำหรับการสำแดงจมเรียงตัวละอ้อบมพอดฉลองกัดชีวิตสไนฮาจรันในไทยปนในกระดิสระหลังชนำปีปอนดับประมเนียงบานชอบเปี้ยจมวยดาราสำแดงไทเลอร์คินนี่กลายเปรียรวมรู้ในจมวยเคลียร์ระยะเปลี่ยนประมชนำในค่ายใส่หาชนำปีปอนดับประมุยมีนสกเลียรีกาถาเนตแตงปีบานลบเจ้าปีทีชอบเปี้ยหนึ่งบานใจเพลย์เคลียร์ดาวเรียงเรียงขลุ่นกรอยมกเนียงบานชอบเปี้ยจมวยหนึ่งพเนจรเงียระบอนเนียงชมูคริสเตียนคาริโนในระดับกระดิชนำปีปอนดับประมปีในค่ายกุมภาพันธ์ឆ្នាំ2019ក្រោយពេលនាងចូលរួមក្នុងពិធីប្រគល់ពានរង្វាន់មិនមានវត្តមានគូដណ្ដឹងរបស់នាងនោះទេអ្នកតំណាងរបស់នាងបានចេញមុខអះអាងថាការភ្ជាប់ពាក្យរបស់ពួកគេត្រូវបានលុបចោលនៅដើមឆ្នាំ2020នាងបានបង្ហាញជាសាធារណៈនៅទំនាក់ទំនងស្នេហាថ្មីរបស់នាងជាមួយនាយកប្រតិបត្តិក្រុមហ៊ុនបច្ចេកវិទ្យាមួយឈ្មោះ Michael Polanskyអ្នកនាង Lady Gaga ត្រូវបានគេចាត់ទុកថាជាតារាចម្រៀងផប់ស្រីដ៏ល្អបំផុតមួយរូបក្នុងពិភពលោកគិតត្រឹមឆ្នាំ2021នេះតារាចម្រៀងដែលលេងម៉ូដសម្លៀកបំពាក់ sexy និងប្លែកខុសគេនេះមានទ្រព្យសម្បត្តិសរុបប្រមាណ320លានដុល្លារនេះបើយោងទៅតាមគេហទំព័រ Wealthy Gorilla ទស្សនៈរបស់អ្នកនាង Lady Gaga 1. ចូលតស៊ូនិងខំប្រឹងប្រែងឲ្យខ្លាំងចំពោះអ្វីដែលអ្នកជឿជាក់អ្នកនឹងភ្ញាក់ផ្អើលអ្នកនឹងខ្លាំងជាងអ្វីដែលអ្នកគិត2អ្នកគ្មានថ្ងៃរកឃើញអ្វីដែលអ្នកកំពុងស្វែងរកក្នុងស្នេហាឡើយប្រសិនអ្នកមិនស្រឡាញ់ខ្លួនឯង3អ្នកសើចមកខ្ញុំដោយសារខ្ញុំខុសប្លែកពីគេខ្ញុំសើចដាក់អ្នកដោយសារអ្នកដូចគេគ្រប់គ្នាដែលគ្មានអ្វីប្លែក4ស្ត្រីមួយចំនួនជ្រើសរើសយកការដើរតាមបុរសខណៈមួយចំនួនទៀតដើរតាមក្តីសុបិនរបស់ពួកគេ5ចូលកុំអើពើនឹងភាពស្អប់នឹងការរិះគន់ប៉ុន្តែចូលរស់នៅជាមួយអ្វីដែលអ្នកបង្កើត